សូមស្វាគមន៍មកកាន់កម្មវិធីបង្រៀនភាសាកូរ៉េជាភាសាខ្មែររបស់មជ្ឈមណ្ឌលកូរ៉េ Software HRD មេរៀននេះយើងនឹងបញ្ចូលអំពីវេយ្យាករណ៍ 1 គឺយើងនិយាយអំពីឬគឺវាដើរទៅជាកម្មបទតើយើងប្រើឬយ៉ាងដូចម្ដេចគឺយើងប្រើជាមួយនាមបញ្ចប់ដោយព្យញ្ជនៈហើយគឺយើងប្រើជាមួយនាមបញ្ចប់ដោយស្រៈសូមទាំងអស់គ្នាមើលឧទាហរណ៍ pen មានន័យថាបេកវាថ្នាក់ពាក្យជានាមដើម្បីឲ្យវាคล้ายទៅជាកម្មបទយើងត្រូវបូកជាមួយឬក៏តើយើងត្រូវបូកយ៉ាងដូចម្ដេចដូចនេះខ្ញុំត្រូវមើលតើវាបញ្ចប់ដោយស្រៈឬមួយក៏វាបញ្ចប់ដោយព្យញ្ជនៈដូច្នេះគឺ pen គឺបញ្ចប់ដោយព្យញ្ជនៈគឺព្យញ្ជនៈនាមដូច្នេះយើងបូកជាមួយយើងបាន pen បូកជាមួយគឺយើងបាន penner សូមអ្នកទាំងអស់គ្នាមើលប្រយោគដើម្បីបញ្ជាក់បន្ថែម저는 펜을 있어요.ដូច្នេះ pen នៅទីនេះគឺវាคล้ายទៅជាកម្មបទហើយដោយសារតែវាបូកជាមួយឆនឹងមានន័យថាខ្ញុំ pen មានន័យថាបេក 있어요 មានន័យថាមាន저는 펜을 있어요 ខ្ញុំមានបេកសូមទាំងអស់គ្នាមើលឧទាហរណ៍ទី2 OU មានន័យថាទឹកដោះគោវាថ្នាក់ពាក្យជានាមដើម្បីឲ្យវាคล้ายទៅជាកម្មបទគឺយើងត្រូវបូកជាមួយឬមួយក៏ដូច្នេះតើ OU បញ្ចប់ដោយស្រៈឬក៏បញ្ចប់ដោយព្យញ្ជនៈគឺវាបញ្ចប់ដោយស្រៈដូច្នេះយើងបូកOU បូកជាមួយគឺយើងបាន OU សូមទាំងអស់គ្នាមើលប្រយោគ 우리는 OU를 샀어요 ដូច្នេះ OU មកទីនេះបានคล้ายទៅជាកម្មបទហើយដោយសារតែវាបូកជាមួយ우리는មានន័យថាយើង OU를មានន័យថាទឹកដោះគោ샀어요មានន័យថាបានទិញ 우리는 OU를 샀어요 ពួកយើងបានទិញទឹកដោះគោសូមអ្នកទាំងអស់គ្នាមើលឧទាហរណ៍ទី3ប៉ាំងមានន័យថានំប៉័ងវាថ្នាក់ពាក្យជានាមហើយដើម្បីឲ្យវាคล้ายទៅជាកម្មបទគឺយើងត្រូវបូកជាមួយឬមួយក៏ដូចគ្នាដូច្នេះតើប៉ាំងវាបញ្ចប់ដោយស្រៈឬក៏បញ្ចប់ដោយព្យញ្ជនៈគឺវាបញ្ចប់ដោយព្យញ្ជនៈគឺព្យញ្ជនៈអៀងដូច្នេះយើងបូកជាមួយដូច្នេះយើងបានប៉ាំងបូកជាមួយគឺយើងបាន빵을សូមអ្នកទាំងអស់គ្នាមើលប្រយោគបន្ថែម그는 빵을 먹어요ដូច្នេះ빵을កន្លែងនេះវាបានខ្លះទៅជាកម្មបទហើយដោយសារតែវាបូកជាមួយ그는មានន័យថាគាត់빵을មានន័យថានំប៉័ង먹어요មានន័យថាញ៉ាំ그는 빵을 먹어요គាត់ញ៉ាំនំប៉័ងចាជាបន្តសូមអ្នកទាំងអស់គ្នាមើលវេយ្យាករណ៍ទី2គឺយើងនិយាយអំពីសេយ៉ូនិងសេយ៉ូមានន័យថាសូមតើយើងប្រើសេយ៉ូនិងសេយ៉ូយ៉ាងដូចម្ដេចសេយ៉ូគឺយើងប្រើជាមួយកិរិយាសព្ទបញ្ចប់ដោយព្យញ្ជនៈហើយសេយ៉ូគឺយើងប្រើជាមួយកិរិយាសព្ទបញ្ចប់ដោយស្រៈសូមអ្នកទាំងអស់គ្នាមកឧទាហរណ៍ 공부하다 គឺវាថ្នាក់ពាក្យកិរិយាសព្ទវាមានន័យថាសិក្សាដូច្នេះដើម្បីបំបែកទៅជាទម្រង់សេយ៉ូនិងសេយ៉ូយើងគ្រាន់តែលុបដាចោលហើយយើងមើលតើពាក្យនោះបញ្ចប់ដោយស្រៈឬក៏បញ្ចប់ដោយព្យញ្ជនៈដូច្នេះ공부하다គឺវាបញ្ចប់ដោយស្រៈគឺស្រៈដូច្នេះបញ្ចប់ដោយស្រៈគឺយើងបូកជាមួយសេយ៉ូយើងបាន 공부하세요 សូមអ្នកទាំងអស់គ្នាមើលប្រយោគ 한국어를 공부하세요ដូច្នេះ 한국어를មានន័យថាភាសាកូរ៉េ 공부하세요 សូមសិក្សា 한국어를 공부하세요 សូមសិក្សាភាសាកូរ៉េសូមអ្នកទាំងអស់គ្នាមើលឧទាហរណ៍ទី2មកតាមានន័យថាញ៉ាំវាថ្នាក់ពាក្យជាកិរិយាសព្ទហើយដើម្បីនឹងបំបែកទៅជាទម្រង់សេយ៉ូនិងសេយ៉ូយើងគ្រាន់តែលុបដាចោលហើយយើងមើលតើមកតាបញ្ចប់ដោយស្រៈឬក៏បញ្ចប់ដោយព្យញ្ជនៈគឺមកតាបញ្ចប់ដោយព្យញ្ជនៈគីយ៉ដូច្នេះយើងបូកជាមួយសេយ៉ូចឹងយើងបានមកគឺសេយ៉ូសូមទាំងអស់គ្នាមើលប្រយោគបន្ថែម밥을 먹으세요មានន័យថាផាត់មានន័យថាបាយ먹으세요មានន័យថាសូមញ៉ាំដូច្នេះយើងបាន밥을 먹으세요សូមញ៉ាំបាយមេរៀនបន្តអ្នកនឹងរៀនអំពីសន្ទនាសូមអរគុណ